ដឹងដែរថាថ្ងៃនេះជាថ្ងៃសំខាន់របស់យើងតែខ្ញុំមានការសំខាន់ត្រូវជួបគេសំខាន់ជាងមិត្តប្រុសម្នាក់នេះទៀតអីបងចង់ធ្វើជាមិត្តប្រុសឬក៏បងចង់ធ្វើ